ទៅនេះទុកាសសេរីសច្ចមនីសាពេញុពុទ្ធៈសតលវបច្ចុសតមយេគុណេនារាយយមកសលានមន្តរេអមមហេតបតាំងវិជ្ជរេគំហឧត្តមអវិសាខមាសេសុខបតេបណ្ណរតិយាទិធិយ៉ាងភូមិវិរេភូមិយាមាអនុរិយតនៈហតតិវតេប្ររណពីណាងអហោសេអនុបាតិសេសាយនពីណតិតុរិយាខ្ញុំសូមគោរពសម្តេចព្រះសិរីសច្ចមុនីសាពេញញូពុទ្ធជាម្ចាស់ត្រង់បរិណិព្វានហើយដោយអនុបាទិសេសិណិព្វានណធិតក្នុងចន្លោះដើមសាលប្រាប់ទាំងគូចិត្តក្រុងកុសិណារាក្នុងបច្ចុប្បន្នសម័យដ៏មានកម្លាំងក្នុងថ្ងៃនៃនខត្តរឹងឈ្មោះអនុរាធិក្នុងថ្ងៃអង្គាយាមអង្គាជាតិទិដ្ឋីពេញបរមីខាងណើតខែវិសាខក្នុងគំហរដូវឆ្នាំមសាញ់អនុហមបើគិតរាប់ចាប់តាំងពីពេលដែលព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់រំលត់ខន្ធចូលកាន់បរិណិព្វានរហូតមកដល់ឥឡូវនេះព្រះពុទ្ធសាសនាអតិកម្មតាននេះកន្លងរំលងទៅហើយបាន2560ឆ្នាំ2ខែ29ថ្ងៃអ៊ីម៉ាស្មឹងបច្ចុប្បន្នកាលេបច្ចុប្បន្នកាលឥឡូវនេះព្រះពុទ្ធសាសនាស្ថិតនៅក្នុងថ្ងៃច័ន្ទ15កើតខែស្រាប់វស្សានរដូវឆ្នាំរកានុពស័កពុទ្ធសករាជ2561ឆ្នាំថ្ងៃខែនេះលោកចាត់ទុកជាបច្ចុប្បន្នកាលអនាគតេកាលេរីឯព្រះពុទ្ធសាសនានៅសេសសល់ខាត់អមុខវិញទៀតនៅសល់2439ឆ្នាំ9ខែថ្ងៃគ្មានបើពោពរួមសេរីទាំង3កាលគឺអតីតៈអនាគតបច្ចុប្បន្នព្រះពុទ្ធសាសនាធួនជា5000ប្រវត្តិសាស្រាញ់បរិបូរណ៍នមតធរតនតយស័កខ្ញុំប្រកាសសូមនឧត្តមលំអងកាយត្រាស់ថ្វាយបង្គំ3ប្រជុំ3នៃបតីរដ្ឋដោយសេចក្តីគោរពចិត្តថ្លាដល់ក្រៃលែងសូមចម្រើនពរញាតិញោមជាសីលវត្តីក្តីញាតិញោមជាឧបាសកឧបាសិកាដែលបានអញ្ជើញមកនៅក្នុងថ្ងៃឧបោសថសិលទាំងអស់នេះនៅលើឧបដ្ឋានសាលាដោយមិត្តិធម៌ក៏ឲ្យខានជួបញាតិញោមយូរដែរក៏ខានជួបញាតិញោមទាំងកិច្ចការសំណេះសំណាលក៏ដូចជាការសំដែងក៏ដូចជាការចែកដំណែងនៅវត្តធរក៏យូក្រែដែរហើយហើយពេលខ្លះក៏ខាននិយាយរឿងជាច្រើនទៀតដែលចង់និយាយហើយទីពិសេសហ្នឹងគឺមើលឃើញនៅក្នុងការប្រតិបត្តិ
របស់យើងសពថ្ងៃក៏ចេះតែមើលឃើញទៅញាតិញោមតនថ្ងៃហើយថ្ងៃនេះញោមបានដឹងហើយណាជាថ្ងៃ15កើតហើយក៏ដឹងអំពីការរៀបរាប់អំពីអាយុកាលរបស់ព្រះពុទ្ធសាសនាដែលកន្លងទៅក្តីដែលប្រតិស្ថានក្នុងបច្ចុប្បន្ននឹងក្តីក្តីរហូតដល់អាយុកាលរបស់ព្រះពុទ្ធសាសនានាអនាគតកាលទៀតនឹងក៏ញោមបានដឹងថាព្រះពុទ្ធសាសនាកន្លងទៅបានប្រមាណហើយហើយសពថ្ងៃនៅក្នុងប្រតិស្ថាននៅក្នុងឆ្នាំប្រមាណកន្លងទៅប្រមាណហើយដល់សពប្រមាណទៀតនឹងក៏ញោមបានដឹងនឹងឯនេះជាការបកសក្ការាចនារីបុរពអំពីអាយុកាលរបស់ព្រះពុទ្ធសាសនាដែលអាត្មានឹងតែងតែបកជាប្រចាំដែរហើយជាពិសេសហ្នឹងគឺព្រឹកព្រឹកឡើងព្រឹកព្រឹកឡើងអញ្ចឹងវត្តយើងលោកនិមន្តសូត្រធម៌នៅលើព្រះវិហារអញ្ចឹងគឺតែងតែបកជាប្រចាំណាបកជាប្រចាំទាំងដែរប៉ុន្តែអ្នកបកហ្នឹងក៏មិនទៅជាអ្នកចេះច្រើនដែរក៏មានតែព្រះអង្គគ្រូមានតែលោកតាតាហេលតាជាក៏មានតែមានតាជាហើយមានតែលោកបងសុខបរិនហើយនឹងអាត្មាភាពទេដែលចេះបករៀននឹងចេះបកសក្ការៈហ្នឹងក៏តែពីហ្នឹងมันស្ទាត់នេះគឺចង់ឲ្យញាតិញោមក្នុងឱកាសនេះចង់និយាយម្ដងតើនិយាយយ៉ាងម៉េចនិយាយរឿងអាក្រក់អាក្រក់ម្ដងចឹងនេះណាមិននិយាយរឿងល្អល្អថ្ងៃសិលថ្ងៃសិលថ្ងៃសិលថាយើនិយាយរឿងល្អឥឡូវថ្ងៃសិលនិយាយរឿងអាក្រក់ម្ដងមើលប៉ុន្តែនិយាយអាក្រក់ឲ្យប៉ុន្តែកុំឲ្យចិត្តអាក្រក់ណាបានទេញោមនិយាយរឿងអាក្រក់ប៉ុន្តែកុំឲ្យចិត្តអាក្រក់បានទេអាហ្នឹងគេថាម៉េចនិយាយក្នុងន័យស្ថាបនាមិនចឹងណានឹងនិយាយក្នុងការកែលម្អនិយាយនៅក្នុងការលើកស្ទួយនិយាយនៅក្នុងការជ្រុំជ្រែងឲ្យវាខ្ពស់មុខខ្ពស់មាត់ឡើងមិនមែននិយាយនេះមិនមែននិយាយបន្តបង្អាក់ជន់ទម្លិចទេណាអញ្ចឹងអាត្មាមកដឹងជាយ៉ាងណាដែរពីព្រោះរយៈនេះมันបានជួបញាតិញោមជាពិសេសបានឃ្លាតឆ្ងាយអំពីថ្ងៃបកតេណាជាទូទៅហ្នឹងអាត្មាបានចូលរួមអាយសាញាតិញោមសិល5សិល8ទេសិលតបទេហ្នឹងនៅថ្ងៃបកតេថ្ងៃខែដាច់ទេញោមណានៅថ្ងៃ7 7រោច7កើតណា14ឬ1ខែដាច់ហ្នឹងទៅដែលជាថ្ងៃបកតេរបស់ញាតិញោមហ្នឹងតែងតែនាំគ្នាមកសុំបកតេការសានៅឧបោសថសិលដែលយើងហៅថាបរិហារនោះសិលនោះហើយប៉ុន្តែបានជាប់ឯងញោមមានញាតិញោមមកសុំជាប់យ៉ាងណាថ្ងៃ7ថ្ងៃអីហ្នឹងឬមួយឃ្លាតហើយរាជាលហ្នឹងហើយរាជាលហើយមិនទៅនិយាយទៅមករយៈនេះឃើញថាប៉ុន្តែប្រសងអត់ទេប្រសងរឹងញោមប្រសងរឹងមាំវត្តនេះតែប្រសងអង្គណាខ្ជិលត្រូវមាត់ដែរវត្តហ្នឹងណាប្រសងណាខ្ជិលធ្វើការប្រសងណាខ្ជិលថ្លែងគុំព្រះប្រសងណាខ្ជិល
កិច្ចការងារក្នុងវត្តត្រូវហើយត្រូវមាត់នឹងលោកគ្រូស្រីហើយគ្រូចេតការលោកស្រីហើយហើយលោកមានការភ្ញាក់រលឹកគ្រប់អង្គចូលរួមកិច្ចការងារវត្តគ្រប់ដែរគ្រប់យ៉ាងយំដឹងស្ដាប់ហើយទីធាវត្តយើងចូលមកស្អាតភ្លឹងភ្លឹងទេខ្ញុំនឹងទីធាវត្តយើងហ្នឹងហ្នឹងពីមុនអត់អត់ស្អាតអញ្ចឹងឥឡូវស្អាតទីធាវត្តយើងពីមុខពីក្រោយពីជំនាញហ្នឹងគឺធ្លីធ្លានហ្នឹងអត់មានសម្រាមទេចូលមកស្អាតណាស់ស្អាតហ្នឹងឯងគួរជាទីរីករាយរបស់ញាតិញោមពុទ្ធបរិស័ទចូលមកដល់សបាយមានដើមឈើមានចលកាសល្អចឹងតែហ្នឹងឯងហើយបើយើងនិយាយអំពីអាចារ្យនៅវត្តយើងបើយើងនិយាយពីលោកយាយនៅវត្តយើងប៉ុន្តែមិនទាំងអស់ទេមានមួយចំនួនមួយចំនួនមិនទាំងអស់ប៉ុន្តែមានមួយចំនួនហ្នឹងឯងមួយចំនួនច្រើនហ្នឹងគឺល្អណាច្រើនគឺល្អប៉ុន្តែមានតិចទេតែពេលខ្លះលួចខ្ជិលញ៉ាំលួចខ្ជិលហ្នឹងឯងបើយើងនិយាយអំពីអាចារ្យអាត្មាទីមិនធ្លាប់ស្ដីឲ្យច្រើនដងដែរណាបើមិនធ្លាប់ស្ដីឲ្យនេះវាទឹកមកវិសាបតែយើងកូនចៅយើងមិនធ្លាប់ស្ដីឲ្យអាចារ្យដងតាជួងតាគាត់វាចង្ហាន់ប្រសងអញ្ចឹងទៅគាត់ពេលហើយចោលអញ្ចឹងទៅអត់មកប្រគេនទេឲ្យយាយយូនប្រគេនទៅឬមួយអត់បានពេលទៅថ្ងៃធម្មតាថ្ងៃលើកលែងតែថ្ងៃធម្មតាយើងអញ្ចឹងណាគាត់មកដល់វត្តហើយហ្នឹងគាត់មិនទៅជាខ្នះខ្នែងមិនទៅជាខ្នះខ្នែងជួយបំរើប្រសងមិនទៅជាជួយខ្នះខ្នែងបាចាស់ចាស់ពីពីអំពើមកហ្នឹងធ្វើម៉េចគាត់អាចមិនឲ្យមកបានទេប៉ុន្តែអមចារ្យខ្លះព្រើព្រើដែរហ្នឹងហ្នឹងឯងមិនទៅជាអ្នករវីរវាសជាអ្នកបំរើប្រសងហើយការប្រទានចង្ហាន់ប្រសងហ្នឹងក៏មិនមានទៀតពេលខ្លះប្រចាំតែយាយយាយហ្នឹងប្រចាំតែយាយយាយហ្នឹងហើយអាចារ្យខ្លះដូចជាពិបាកមែនហ្នឹងខ្ញុំអាចារ្យធំក៏ដោយអាចារ្យធំថាត្រូវនស្រីឲ្យដែរហ្នឹងទៅពេលខ្លះឃើញថាចាំតិចតិចដែរឃើញថាចាំតិចតិចដែរពេលអាចារ្យធំទៅសាស្ត្រស្ដីឲ្យហ្នឹងហើយអញ្ចឹងមកវត្តហ្នឹងទៅលោកអត់មានលោកអត់ណាស់ស្ដីឲ្យអាថាចេះតែទៅមកស្ដីឲ្យទៅអឺអមចាស់អត់ចេះប្រគេនលោកគេធ្វើអីនោះអញ្ចឹងការតឡើងសលេងនេះទៅថាឲ្យគាត់ទៅយើងគិតមើលក្នុងថ្ងៃហ្នឹងជាថ្ងៃកោបោសិទ្ធសើគួរណាស់តែមានអមចាស់នៅវត្តគួរណាស់តែមានអមចាស់ពីរបីអ្នកម្នាក់ពីរអ្នកអញ្ចឹងទៅមនៅវត្តអញ្ចឹងទៅស្ទុះធွာជប់ជុំយឹកញោមអញ្ចឹងហ៎ឃើញហ៎ហ្នឹងហ៎បើអមចាស់ជប់បុណ្យអត់អីអាហ្នឹងគាត់ទៅជប់ប៉ុន្តែអមចាស់មិនដែររត់ទៅសិលទេញោមណារត់ទៅសិលអត់អាចារ្យមកក្រំអាចារ្យមកកកូនអត់មកម្នាក់ពីរអ្នកអត់មាននៅជប់ដល់កម្មវិធីហ្នឹងអាចារ្យហ្នឹងផ្សេងមកទៅប្រមូលទេទៅញោមអាត្មាគាត់តែមកទៅប្រមូលមកពីបានហ្នឹងទៅដល់ទៅពីបានដល់ទៅប្រមូលហ្នឹងទៅបានហើយប្រមូលនេះព្រិចព្រិចខ្ញុំមិនដឹងអាត្មាមិនដឹងយ៉ាងម៉េចដែរថ្ងៃឧបោសថសើថ្ងៃអីចឹងគួរណាស់តែនៅទៅដឹងថាវត្តយើងកម្មវិធីហ្នឹងពេលព្រឹកណាមានសល់ទី1សល់ទី2ណាពេលល្ងាចថ្ងៃឧបោសថសល់អញ្ចឹងគឺមានការសម្ដែងពធទេសនាជាប្រចាំអបរំនៅធម្មីកថាឬមួយ
ហើយចែកអំឡែកនៅភវអានឹងចែកជូនញាតិញោមនឹងគាត់គួរតែនៅវត្តនឹងដើម្បីដឹកនាំឬមួយចូលរួមសោធធម៌អញ្ចឹងណាព្រោះមួយមិនចេះនឹងជួយបង្កើតកម្មវិធីសន្តិនិធម៌ញាតិញោមមកអញ្ចឹងទៅបង្កើតកម្មវិធីសន្តិនិធម៌អាពីនេះសួរធម៌អាពីនោះអញ្ចឹងទៅណាអាហ្នឹងជាបុណ្យកុសលមួយណាញោមជាសេចក្តីល្អមួយដែលតែយើងទាំងអស់គ្នាណាដែលអមចារក្តីដែលញាតិញោមពុទ្ធបរិស័ទក្តីជាពិសេសគឺញោមញោមវត្តហ្នឹងមែនទេញោមហើយញោមវត្តហ្នឹងមានអីខ្លះមានលោកយាយសិលបតីណាមានអាចារ្យអ្នកកម្មការហ្នឹងហ្នឹងហើយដែលជាញោមវត្តតែត្រូវតែឆ្នាក់ឆ្នៃត្រូវតែធ្វើជាគំរូសម្រាប់ពុទ្ធបរិស័ទនៅជុំវិញហ្នឹងណាហ្នឹងហើយណាមួយញាតិញោមដែលមិនបានគិតគូរបញ្ហានេះក៏គួរគិតគូរបញ្ហានឹងឡើងវិញញាតិញោមណាហ្នឹងហើយនឹងអាត្មាមិនខាយយ៉ាងម៉េចទេប៉ុន្តែជាការមើលការមើលឃើញអាត្មាកន្លងមកហ្នឹងឧស្សាហ៍និយាយដែរឧស្សាហ៍ថាដែរហើយដូចគ្នាញាតិញោមសិលវតីក៏ដូចគ្នាដែរហ្នឹងហើយប៉ុន្តែអាត្មាឡើងមកឃើញតើញាតិញោមសិលវតីហ្នឹងมันឃើញផ្លែទេតដាលតាហើយញាតិញោមខ្លះក៏គាត់មិនមានកិច្ចការព្រះអីដែរគាត់នៅតូបហ្នឹងក៏ណាក៏មិនបាត់មិនមកឡើងស្ដាប់ធម៌ឬមួយលោកនៅវត្តមង្គលវត្តហ្នឹងស្បែងធម៌មិនពិរោះឬមួយមិនបកបាយមិនបានគាត់មិនឡើងមកស្ដាប់ធម៌ឬមួយឡើងមកស្ដាប់ធម៌លោកវត្តស្វាយគុំសំដែងទៅវាមិនល្អវាមិនបកបាយមិនគួរជាទីរីករាយគោរពបូជាមិនគួរមិនដឹងអាត្មាមិនដឹងយល់យ៉ាងម៉េចណាអាហ្នឹងបានប្រពុតលោកសំដែងថាទៀនដែលបុគ្គលធ្វើចំពោះបាទបុគ្គលិកទៀនទៀនហ្នឹងអត់ផលច្រើនទេញោមទៀនហ្នឹងណាទៀនហ្នឹងមិនមានផលច្រើនសម្រាប់បុគ្គលណាដែលផ្ដោតទៅលើបុគ្គលនេះបុគ្គលនោះធម្មាចារ្យនេះធម្មាចារ្យនេះប្រសងនេះប្រសងនោះតែធ្វើបុណ្យឧទ្ទិសចំពោះឬមួយវត្តណាតែបុគ្គលហ្នឹងបុណ្យហ្នឹងអត់បានច្រើនទេបុណ្យនឹងអត់ប្រពៃបុណ្យនឹងអត់ប្រសើរទេលោកឲ្យយើងអីឲ្យយើងតម្កល់បុណ្យនឹងចំពោះសង្ឃណាចំពោះសង្ឃណាធ្វើបុណ្យមានប្រសងជាអធិបតីជាអារម្មណ៍នៅក្នុងចិត្តយើងនឹងណានៅក្នុងចិត្តយើងនឹងណាស្ទួបីញាតិញោមដល់នេះទូបីប្រពុទ្ធសាសនានីកាលអនាគតខាងមុខនោះសំបីតែពុទ្ធសាសនាអស់ទៅហើយប៉ុន្តែមានបុគ្គលគ្រាន់តែយកអាចដឹងយើងហ្នឹងយកអាកដាត់ហុនក្រហមយើងហ្នឹងណាដែលប្រពុទ្ធលោកថាអ្នកសម្គាល់អ្នកបួសនៅក្នុងសាសនានាថ្ងៃអនាគតគ្រាន់តែយកអាចតីហុនក្រហមតែមកសៀតនឹងកជាតនេះប៉ុន្តែអ្នកបួសហ្នឹងកុំអ្នកបួសជំនាន់ហ្នឹងមានប្រពន្ធមានកូនយកមានពុនមានកូនប៉ុន្តែបើសិនជាបុគ្គលណាតម្កល់ចិត្តជ្រះថ្លាបូជាទានចំពោះព្រះសង្ឃថ្វាយទានចំពោះសង្ឃទោះបីជានៅក្នុងសម័យកាលនោះក៏ដោយលោកឲ្យឈ្មោះថាធ្វើបុណ្យនឹងរកតម្លៃប្រមាណមានមានន័យថាបុណ្យនឹងរកប្រមាណនឹងបានណាបុណ្យដែលលោកសម្គាល់ថាជ
ាបុគ្គលដែលមានប្រពន្ធមានកូននៅក្នុងអនាគតកាលដែលព្រះពុទ្ធសាសនាយើងអស់ទៅប៉ុន្តែនៅក្នុងសម័យនោះលោកថាអ្នកបួសមានប្រពន្ធមានកូនប៉ុន្តែអ្នកបួសហ្នឹងគាត់តែសម្គាល់ហ្នឹងអត់មានស្បងស្បែកត្រៃជីវរអញ្ចឹងទៀតទេអត់មានទេញោមអត់មានទេគឺមានតែចិត្តក្ហមមួយសោកតិចដាក់នឹងតិចហ្នឹងសម្គាល់ថាអ្នកបួសហើយតាំងចិត្តខ្លួនឯងអ្នកបួសហ្នឹងបាត់ធរហ្នឹងអញ្ចឹងគាត់តែបុគ្គលទាំងឡាយណាបានធ្វើទៀនចំពោះបុគ្គលហ្នឹងឲ្យតម្កល់សង់ជាអធិបតីលោកថាបុណ្យហ្នឹងរកប្រមាណនឹងបាននេះអានេះគឺជាបុណ្យចំពោះសង់ណាញោមណែផ្ដោតចិត្តចំពោះសង់ណាមិនមែនផ្ដោតចិត្តចំពោះបុគ្គលទេផ្ដោតចិត្តចំពោះសង់ធ្វើឲ្យផ្ដាល់ទៀនចំពោះសង់ហ្នឹងអានឹងគឺបានបំប្រមាណមិនបានចុះឥឡូវមិនដូច្នោះទេញោមណែបុគ្គលដែលយកត្រៃសរណគមជាអធិបតីដែលយកគុណពុទ្ធគុណពធគុណប្រសង់ឬមួយដែលថ្វាយទៀនចំពោះសង្ឃមានប្រមាណតិចណាស់នៅក្នុងបច្ចុប្បន្ននេះនៅក្នុងប្រមាណនៅក្នុងសម័យបច្ចុប្បន្ននេះតិចណាស់តិចមែនតែនផ្ដើមឡើងគ្រូចារិកាគ្រូសិក្ខាផ្ដើមឡើងគ្រូសូត្រឆ្វេងគ្រូសូត្រស្ដាំផ្ដើមឡើងគ្រូចាស់ចាស់ឬមួយធម្មាចារ្យលោកសង្ឃទេសនាល្បីល្បីចឹងតែចាប់ប្រសងតូចតូចចុះលោកបានតែឆាន់លោកបានអីរួចតែបើយើងប្រកាន់បែបហ្នឹងយើងមិនរលឹកនឹកឃើញលោកផងហ្នឹងយើងផ្ដើមឡើងប្រកាន់ណាប្រកាន់អាស្រមនេះកាន់អាស្រមនោះប្រកាន់វត្តនេះប្រកាន់វត្តនោះដល់ពេលយូរយូរទៅវាបែកបាក់សាមគ្គីគ្នាណាយោណាប្រសងដោយប្រសងវត្តទៅផ្សេងសង្ឃអាស្រមទៅផ្សេងសង្ឃធម្មាចារ្យទៅផ្សេងបែកបាក់ជាពួកបែកបាក់ជាក្រុមបែកបាក់ជាធម្មាចារ្យបែកបាក់ជានេះបែកបាក់ជានោះសពបែកសពយ៉ាងទាំងអស់ដោយសារតែការប្រកាន់ហ្នឹងដោយសារតែការប្រកាន់ហ្នឹងដោយសារតែมันបានតម្កល់នៅប្រពុតពធប្រសងជាអធិបតីនៅក្នុងចិត្តនៅក្នុងចិត្តយើងហ្នឹងនៅក្នុងក្រអៅបេះដូងយើងហ្នឹងដោយសារតែយើងមិនយល់ហើយយើងមិនដឹងតម្លៃនៃការបូជាសង្ឃដែលជាសង្ឃជាអធិបតីនោះវាអស្ចារ្យយ៉ាងណាទៅញោមអស្ចារ្យណាស់ណារហូតដល់ព្រះសម្មាសម្ពុទ្ធទ្រង់ដាក់បញ្ញត្តិទៀតថាបុគ្គលណាប្របាយវិបាកសង្ឃបុគ្គលនោះអនន្តរយកម្មឃើញទេញោមធ្ងន់ទេទោះធ្ងន់ទាំង5នៅក្នុងពុទ្ធសាសនាណាប្របាយវិបាកសង្ឃណាធ្ងន់ប៉ុណ្ណឹងយ៉ាងណាមិញបុណ្យកុសលដែលយើងបដោតចិត្តនៅក្នុងការធ្វើបុណ្យចំពោះសង្ឃគឺយើងបានបុណ្យដូចគ្នាបានកសលអនុសង្ឃប្រមាណនឹងបានដូចគ្នាយិតយើណាញ់អានឹងចង់និយាយអំពីការយើងចេះធ្វើបុណ្យចេះយើងធ្វើទានយើងចេះគោរពប៉ុន្តែដោយសារតែមួយចំនួនក៏ចេះតែរង្គាយរយីរយាលទៅក៏មានចឹងដែរហ្នឹងហើយមិនថាវត្តយើងវត្តគេវត្តឡាយផ្សេងយិតញោមយើងយិតញោមគេទេស្អប់ថ្ងៃនេះសិនតែបែកបាក់គ្រប់គ្នាទៅហើយដោយសារតែការប្រកាន់មមអញ្ចឹងណាញោមដោយសារតែប្រកាន់មមអញ្ចឹងហ្នឹងហើយមួយទៀតដោយសារតែมันមានបញ្ញាខ្វះនៃការបញ្ញាខ្វះនៃការសិក្សារៀនសូត្រសាវជ្រាវហ្នឹងអំពីព្រះពុទ្ធសាសនាហ្នឹងគួបផ្សំនឹងមនោសញ្ចេតនាយើងអាមនោសញ្ចេតនាដែលស្រឡាញ់ប្រកាប់មុខប្រកាប់មាត់នឹងផង
មិនមានការពិចារណាខាងខ្លាញ់ឲ្យបានល្អបានប្រពៃផងទៅវាធ្វើឲ្យប្រការប្រកាន់ឧបាទានការប្រកាន់មុំនៅក្នុងការកាន់យកបុគ្គលនេះកាន់យកបុគ្គលនោះវាចេះតែមានវាចេះតែកើតឡើងអញ្ចឹងទៅណាញោមណាហ្នឹងហើយអញ្ចឹងចង់និយាយថាញាតិញោមគប់3ណាគប់3រលឹកនឹកឃើញដល់ពុទ្ធគប់3រលឹកនឹកឃើញដល់ពធហើយជាពិសេសគប់3ថ្វាយទានចំពោះសង្ឃធ្វើទានចំពោះសង្ឃទើបបានផលានិសង្ឃច្រើនហ្នឹងហើយអាវិញគឺដូចជាឃ្លាតឆ្ងាយតិចណាមិញនិយាយរឿងអាចារ្យនិយាយរឿងលោកយាយសោះមកឃ្លីដល់ការធ្វើទានណានេះហ่ะហ្នឹងហើយហ្នឹងហើយប៉ុន្តែចង់បង្ហាញថាអញ្ចេះឥឡូវយើងឃើញថារយាលណាដែលស្ដាប់ថាញោមប្រធានគាត់ក៏ជរាទៅហើយណាញោមប្រធានសិលបតីពេលយុទ្ធគាត់ជាអ្នកខ្នះខ្នែងជាអ្នកជួយឧបត្ថម្ភប្រសងនឹងច្រើនមែនតើនៅក្នុងវត្តយើងនឹងហើយទី1ទី2ហ្នឹងគាត់ក៏មានការពិបាកនឹងការអង្គុយការចេញចូលហើយជាពិសេសហ្នឹងកូនប្រុសកូនស្រីរបស់គាត់ក៏មិនអនុគ្រោះដើម្បីមកឲ្យវត្តដែរព្រោះថានៅទាំងស្រួលស្រួលកូនចៅមើលស្រួលកូនចៅយកទៅពេទ្យយកបលុកអញ្ចឹងណាព្រោះនៅវត្តនេះពិបាកអញ្ចឹងញោមក៏ឃ្លាតទៅនៅឆ្ងាយអញ្ចឹងទៅមែនគឺថាម៉េចពីលេងសើចទេណាឆ្មាមិននៅតោឡើងដៃហ្នឹងណាហ្នឹងហើយតែមួយដោយសារតែមិនចង់ស្ដីមិនចង់ថាឲ្យផងអញ្ចឹងទៅក៏បតាអញ្ចឹងទៅក៏រយាលអញ្ចឹងទៅណារយាលអញ្ចឹងទៅអាត្មាទៅសើចយល់ទៅសើចយល់មិនគេយល់ញោមអាទៅញោមណាយកតាទៅសើចគាត់ម៉ោង4ឡើងតែតោះគ្នានិយមទៅហ្នឹងប៉ុន្តែគណៈចង្ហាន់ទេព្រឹកទៅសើចគាត់ម៉ោង4ថ្វាយគុំព្រះហ្នឹងគាត់មកគាត់ធ្វើចង្ហាន់ព្រឹកឡើងមកតឯងទៅពីរទៀតអញ្ចឹងទៅជៀនធ្វើចង្ហាន់តាមស្លហ្នឹងរាល់ព្រឹកហ្នឹងទៅទៅសើចអាថាលួចត្រេកអរផុតផុតដែរទៅហ្នឹងអាយណាដែរបាទហ្នឹងហើយត្រេកអរប៉ុនគាត់តែនឹងពេលខ្លះឡើងមកវត្តថ្ងៃរត់ទៅព្រឹកឃើញគាត់មានបាយផងមានបបោផងញាតិញោមណាដាំបាយក៏បបោតែញាតិញោមណាបាយក៏ដាំបាយទៅហើយញោមណាគាត់ដាំណាដាំបាយមានត្រីចៀនមានសាច់ពៅមានសៀងឆ្ងាញ់តែព្រឹកឡើងញោមឆាន់រត់ទៅព្រឹកហ្នឹងអាត្មានោះឡើងឆាន់ទៅពេលថ្ងៃសិលរៀងយូរអញ្ចឹងហ្នឹងរៀងខាវដែរយកព្រឹកឡើងគ្រាប់តែចេញពីលើវិហារមកបោះសម្រាមណាពេលចេញពីបោះសម្រាមមកប្រុចមកលើសាលាឆាន់ទាំងហ្នឹងឆែតព្រឹកឡើងហ្នឹងហើយអញ្ចឹងត្រីកោបុណ្យកសលគាត់ក៏ត្រឹកធ្វើឡើងរាល់ព្រឹកញាតិញោមរាល់ព្រឹកអតសាគាត់ប៉ុន្តែញាតិញោមចុងភៅយើងក៏គាត់ត្រឹងធ្វើដែរណាញោមអាចញោមអេញោមបតីផ្សេងទៀតញោមស្រាងអីនឹងសាមកទៅអីនឹងស្មាតតីនឹងផ្សាឃើញមកធ្វើចង្ហាន់ប្រគេនប្រសងរាល់ព្រឹករាល់ថ្ងៃហ្នឹងអាត្មាត្រេកអរបុណ្យប្រសងញាតិញោមហ្នឹងហើយហើយញាតិញោមទៀតក៏អាត្មាមិនដឹងជាមិនទៅតូចចិត្តហើយក៏មិនទៅខឹងទៅស្អប់ទេប៉ុន្តែមិនដឹងជាគាត់មកវត្តហ្នឹងដើម្បីអី
ណាបើសិនជាគាត់មានពេលទំនេរហើយគាត់មិនមកជួយបំរើព្រះសង្ឃគាត់មិនមកសាលាឆាន់ជួយលើកបាយលើកទឹកឬមួយហេញាតិញោមចាស់ចាស់កុំមកញោមណាស់កុំមកពីអំពើមិនមកទេនៅគាត់ទៅប៉ុន្តែញាតិញោមតែមានកម្លាំងមកមកហ្នឹងជាតិបានគួរតែឆ្លៀតបើគួរតែមកដើម្បីបំរើព្រះសង្ឃផងញោមបាត់បន់បានកសោច្រើនហ្នឹងណាហ្នឹងឯងបានបន់បានកសោច្រើនណាព្រោះព្រោះយើងមកវត្តនឹងប្រាថ្នាបុណ្យមែនឯងយល់ណែប្រាថ្នាយកបុណ្យពីវត្តណែប្រាថ្នាយកបុណ្យពីវត្តនឹងខ្សែទៅថាយើងនៅវត្តនឹងយើងជួយសម្អាតវត្តអារាមហើយយើងជួយបោសសម្អាតវត្តអារាមយើងជួយថ្នាក់ផ្នែកមើលការខុសត្រូវនៅក្នុងវត្តអារាមហ្នឹងយើងមើលការខុសត្រូវនៅទឹកដៅទឹកវិជ្ជាពេលប្រសងយើងមើលការខុសត្រូវចង្ហាន់វត្តជន់ចំពោះប្រសងណែពេលលោកឡើងឆាន់ពេលលោកអីចឹងយើងមើលការខុសត្រូវយើងមើលការខុសត្រូវហ្នឹងអាហ្នឹងជាកិច្ចការងារមួយដែលយើងគួរគប្បីធ្វើទៅញោមដែលយើងគួរគប្បីធ្វើដែលយើងគួរគប្បីប្រព្រឹត្តទៅហើយយើងគួរគប្បីប្រព្រឹត្តទៅបើសាធុកយុគបណ្ឌសកាត់លក្ខសុខសบายទៅវិញតែយើងគប្បីប្រព្រឹត្តទៅនៅក្នុងបុណ្យកុសលហ្នឹងណាជាបុណ្យកុសលហ្នឹងណាហើយបើសិនជាពេលទំនេរយើងនៅអង្គុយមើលទូរទស្សន៍ណែពេលទំនេរយើងអង្គុយមើលនេះមើលនោះធ្វើនេះធ្វើនោះអត់ចូលរួមកិច្ចការងារអត់ចូលរួមអីចឹងតែយើងរំពឹងអីយើងបានបុណ្យអីមានតែបានតាមពីវត្តទៅវិញមែនទេញោមហ្នឹងណាយើងមកគឺយើងមកសំបុណ្យទៅសំកុសលធ្វើអំពើល្អទាំងកាយទាំងវាចាទាំងចិត្តបង្អោនទៅនៅក្នុងការអនុគ្រោះនៅក្នុងការជះថ្លានៅក្នុងគុណបរតនត្រៃហ្នឹងណាអានេះបានជាឈ្មោះជាអ្នកមកដើម្បីបំពេញបុណ្យបំពេញកុសលធ្វើនៅសេចក្តីល្អតែខ្លួនឯងជាអ្នកសម្បាតហើយជាពិសេសខ្លួនឯងជាអ្នកតាំងខ្លួនជាអ្នកឧបាសកឧបាសិកាជាញោមវត្តទៀតណោះយើងគិតយើងពិចារណាមើលយ៉ាងញោមត្រង់ចំណុចហ្នឹងណាតែយើងតែគាត់គ្នាគាត់បីណាយើងគាត់បីហើយអាត្មាភាពក៏អនុមោទនាទីអរចំពោះបុណ្យកុសលដែលញាតិញោមទាំងអស់គ្នាបានបំពេញជាប្រចាំថ្ងៃនឹងដែរហើយកិច្ចការងារនេះញោមហើយពិបាកណាអាត្មាយល់អាត្មាដឹងថាកិច្ចការងារនេះពិបាកណាកំរទៅអ្នកស៊ូបានណាធ្វើចង្ហាន់ប្រសងបំរើប្រសងដោយស្មោះដោយត្រង់ហ្នឹងណាកំររកបានណាញោមពីព្រោះពិបាកមែនតើណាញោមកិច្ចការងារនឹងញោមគិតមើលណាចានឆ្នាំងត្បាញច្រើនណាយើងអំពើសិនយើងពីលាងចានលាងត្បាញលាងឆ្នាំងនឹងអីហ្នឹងអូពិបាកណាស់ព្រឹកឡើងថ្ងៃឡើងនឹងរៀបចំទុកដាក់ហ្នឹងមិនស្រួលទេគ្រាន់តែយើងនៅផ្ទះណាសមាជិកពី3 4 5នាក់ផងចង់ខ្ជិលញោមមែនទេនឹងលួចខ្ជិលលួចតម្រុនណាខ្ជិលទុកថ្ងៃនេះទុកថ្ងៃនោះប៉ុន្តែវត្តអត់ទេទុកអកាទេញោមទុកឯនឹងចាំស្អែកអកាទេអត់តនេះចុះប្រសងលោកច្រើនត្រឹកឡើងទៅការឆាន់ព្រៀមព្រៀមហ៎មិនដូចផ្ទះយើងណាត្រូវតចាំទុកថ្ងៃពីថ្ងៃបានណាអត់បានទេណាពិបាកមែនតើហើយឯការងារនេះគឺត្រូវការស៊ូត្រូវការលះបង់ត្រូវការទៀនទៀនមានគុណធម៌មានចិត្តធម៌នឹងប្របីខ្លាំងខ្លាមែនតើណាទើបអាចធ្វើបានប្រព្រឹត្តទៅបានហ្នឹងហើយ
រីករាយត្រេកអរចំពោះបុណ្យកុសលដែលញាតិញោមបានបំពេញនឹងបានបំពេញនឹងគឺដែលល្អមែនតើយកអាត្មាសូមអនុមោទនាទុបីយកមិនជន់ក៏ដែរប៉ុន្តែលួចអនុមោទនាខ្លួនឯងពីព្រោះបុណ្យនឹងយើងដឹងហ្នឹងយើងយើងដឹងថាបុណ្យកុសលនឹងវាកើតឡើងបែបមិនមានការទំហំនៃការលះបង់នៃកម្លាំងចិត្តលះបង់ទំហំផ្លូវចិត្តនឹងលះបង់នៅកម្លាំងកាយលះបង់នៅកម្លាំងធនធានលះបង់នៅកម្លាំងពេលវេលាបញ្ញាស្មារតីយ៉ាងណាយើងយល់ហ៎ការយើងយល់យើងត្រេកអរចំពោះបុណ្យគាត់ទោះបីជាគាត់មិនចែករំលែកក៏ដោយប៉ុន្តែយើងលួចត្រេកអរចំពោះបុណ្យកុសលដែលគាត់កំពុងតែធ្វើហ្នឹងលួចត្រេកអរអនុមោទនាហ្នឹងបានបុណ្យដោយគ្នាញោមទោះបីជាបត្តាអនុមោទនារយៈបុណ្យទោះបីជាអត់មានអ្នកដទៃគេជូនបុណ្យយើងមែនប៉ុន្តែយើងត្រេកអរយើងយល់អំពីបុណ្យកុសលហ្នឹងបុណ្យកុសលហ្នឹងយើងត្រេកអរចំពោះបុណ្យកុសលហ្នឹងបានបុណ្យបានកុសលនឹងបានបុណ្យបានកុសលច្រើនអញ្ចឹងញោមណាហ្នឹងហើយហើយអ្វីដែលបន្តទៅទៀតដូចជានៅក្នុងរតនសូត្រញោមនៅក្នុងរតនសូត្រក៏លោកសំដែងដែរណាក៏លោកអាចសំដែងថាយ៉ាងម៉េចលោកសំដែងថាឥទាំពិសង្ខេរតនាបណៃតាំងកែវគឺប្រសង់នេះជាកែវដ៏ឧត្តមណាបណៃថាម៉េចឥទាំពិពុទ្ធាឥទាំពិធម្មាឥទាំពិសង្ខារតនាបណៃតាំងនេះបានថាកែវគឺប្រពុទ្ធកែវគឺពធัวកែវគឺប្រសង់នេះបើលោកសំដែងថាជាកែវដ៏ឧត្តមណាជាកែវដ៏ឧត្តមដែលនៅក្នុងរតនសូត្រហ្នឹងមានន័យថាកែវដ៏តៃនៅលើលោកនេះពុំមានកែវដ៏តៃស្មើនឹងកែវគឺពុទ្ធពធប្រសាសន៍ហ្នឹងមិនមានទេបើន័យថាគុណណាញោមណាបើន័យថាគុណអធរគុណតម្លៃមិនមានទេណាមិនមែនយើងយកប្រសង់ដែលជាអ្នកប្រតិបត្តិមកណាយើងនិយាយអំពីសង់យើងនិយាយអំពីសង្ឃយើងនិយាយអំពីតម្លៃរបស់ព្រះសង្ឃដែលជាអ្នកត្រត្រង់នៅធម៌ជាអ្នកត្រត្រង់នៅគុណធម៌ជាអ្នកប្រតិបត្តិនៅធម៌ដែលជាគុណតម្លៃជាសេចក្តីថ្លៃថ្នូរជាគុណរបស់លោកនោះបើន័យថាជាគុណដែលមិនអាចកាត់ថ្លៃបាននោះអាហ្នឹងយើងសំដៅលើបុគ្គលបែបហ្នឹងណាទៅលើសង្ឃបែបហ្នឹងណាណាមិនមែនសំដៅទៅលើអ្នករស់នៅរស់នៅបែបគរិវិរឿងវិសំក្តៅបើសិនជារស់នៅបែបគរិវិបរិភោគនៅកាមបរិភោគនៅទឹកដីត្រេកត្រអាលនៅក្នុងអារម្មណ៍ផ្សេងផ្សេងចង់បានចង់មានឬមួយជាអ្នកពោពេញទៅដោយលោភៈទោសៈមោហៈអានេះមិនមែនជាបុគ្គលដែលគួរដល់នៅគុណធម៌បុគ្គលមិនគួរដល់នៅការគោរពបូជាទេហើយក៏អាយខៃក៏ក៏កំតាំងខ្លួនឯងថាជាបុគ្គលឧត្តមឧត្តមនោះចាស់ខ្លួនឯងទៅប្រផិតខុសក្នុងកាមមកគុណរត់ថ្ងៃញោមដើរលេងផឹកស្រាផឹកបៀររំច្រៀងរត់ថ្ងៃអញ្ចឹងមកតាំងខ្លួនឯងជាអ្នកអស្ចារ្យហ្មងមកតាំងខ្លួនឯងជាអ្នកប្រសើរហ្មងមកតាំងខ្លួនឯងជាអ្នកមានគុណធម៌យ៉ាងម៉េចកើតវាអត់មានវាអត់បានហ្នឹងហើយអញ្ចឹងបានរួមមករួមសេចក្តីមកវិញ
អាត្មាចង់លើកឡើងពីចំណុចតចំណុចទី1គឺចង់បញ្ញាក់ស្មារតីញាតិញោមជាពិសេសគឺអាចារ្យអាចារ្យនឹងតែម្ដងតគណៈកម្មការអាចារ្យវត្តយើងនឹងក្តីឬមួយញាតិញោមសិលមតីក្តីណាគឺណាគាត់បីមានការញាក់រលឹកនៅក្នុងការបំពេញបុណ្យកុសលប្រព្រឹត្តទៅនៅក្នុងបុណ្យសតឲ្យបានច្រើនណាស់នឹងឯងធ្វើម៉េចព្យាយាមញោមព្យាយាមទោះបីពេលខ្លះយើងមិនមានធនធានតបសម្បត្តិច្រើននៅក្នុងការធ្វើទានប៉ុន្តែយើងមានកម្លាំងនឹងយើងមានកម្លាំងនៅក្នុងការខ្នះខ្នែងនៅក្នុងបញ្ញកិយាវត្ថុ10យ៉ាងញោមនៅក្នុងហ្នឹងមានវិយាវចៈមិនមានវិយាវចៈប៉ុនមួយដែរបើន័យថាប៉ុនជាអ្នកជួយខ្នះខ្នែងបើន័យជួយយកចិត្តទុកដាក់ចំពោះបុណ្យកុសលដែលអ្នកដទៃបានធ្វើឬមួយកិច្ចការងាររវល់កិច្ចការងារជាកុសលយើងចូលរួមបំពេញយើងចូលរួមធ្វើអានេះជាបុណ្យកុសលមួយញោមហើយយើងយ៉ាងហើយណាបោជ្រះក្នុងវត្តអារាមហ្នឹងទីធ្លាវត្តអារាមដីទីធ្លាលើសាលាឆាន់ហ្នឹងក្តីឬមួយបំរើប្រសងនៅលើសាលាឆាន់ហ្នឹងក្តីតែបំផ្លិតប្រភេទហ្នឹងក្តីញោមគឺបានបុណ្យកុសលច្រើនបានបុណ្យកុសលច្រើនរីករាយទៀតកាលណាយើងបានបំពេញបុណ្យកុសលហ្នឹងវាធ្វើឲ្យចិត្តយើងនឹងឯងសប្បាយញោមណាចិត្តយើងនឹងសប្បាយលោកបានន័យថាម៉េចលោកសំដែងថាកុំឲ្យចិត្តយើងនឹងឯងយឺតយូរនៅក្នុងការបំពេញបុណ្យកុសលណាបុគ្គលណាដែលយឺតយូរនៅក្នុងការបំពេញបុណ្យកុសលហ្នឹងចិត្តរមែងត្រេកអរចំពោះអកុសលណារមែងត្រេកអរចំពោះអកុសលរមែងបិទនៅកុសលហ្នឹងមិនឲ្យកើតឡើងបានទេណាអញ្ចឹងបណ្ឌិតថាមិនតែបានត្រេកអរចំពោះបុណ្យកុសលមិនតែបានខ្នះខ្នែងរវិះរវែងនៅក្នុងការបុណ្យកុសលអញ្ចឹងមានការប្រមាថក្នុងជីវិតរស់នៅបច្ចុប្បន្ននឹងផងរស់នៅដោយតែការចង់បានចង់មានផងនោះក៏បតាយបតាយអញ្ចឹងទៅវាធ្វើឲ្យអាចិត្តរបស់យើងទាំងឯងវាធ្ងន់នៅក្នុងរឿងអកុសលហ្នឹងណារឿងមិនបានហ្នឹងរឿងមិនមានការចម្រើនហ្នឹងបានចិត្តយើងនឹងឯងធ្ងន់ទៅវាមានការប្រមាថការប្រមាថទៅវាធ្វើប្រហែសអញ្ចឹងអាការប្រមាថការធ្វើប្រហែសហ្នឹងធ្វើឲ្យចិត្តយើងនឹងឯងវាសប្បាយវាសំគាល់ថាអ្វីដែលយើងកំពុងតែធ្វើហ្នឹងវាជាហេតុនាំមកនៅសេចក្តីសុខវាជាហេតុនាំមកនៅសេចក្តីចម្រើនវាជាការសប្បាយរបស់យើងប៉ុន្តែអត់ដឹងថាអ្វីដែលយើងកំពុងធ្វើបច្ចុប្បន្នហ្នឹងវាជាភ្លើងអត់ដឹងណាញោមហើយវាជាមច្ចុរាជវិជាកម្មតលិមុខដែលយើងកំពុងតែប្រព្រឹត្តហ្នឹងសំគាល់ថាវាជារឿងល្អទៅវិញដូចជាដង្កូវដែលរស់នៅក្នុងប្រគុណអញ្ចឹងណាវាជាធម្មជាតិរបស់សត្វណាវាសំគាល់ថាអាស្អុយអាភក់ជ្រាប់នៅក្នុងហ្នឹងវាល្អវាប្រសើរប្របីអត់មានវត្ថុអ្វីដតីក្រៅពីនឹងល្អជាងនឹងទៀតទេអាហ្នឹងវាស្មញោមវាស្មទៅបើន័យថាយ៉ាងណាមិញចិត្តយើងដូចគ្នាកាលណាដែលយើងមិនបានព្យាយាមអប់រំកាលណាយើងមិនបានចម្រើននៅភាវនាធម៌ឬមួយមិនបានចម្រើននៅសមាធិបស្សនាកម្មដ្ឋាននឹងឲ្យវាខ្ជាប់ខ្ជួនទេមិនបានប្របីឲ្យបានឧត្តមឧត្តមទេ
វាវាអត់ដឹងទេញោមអត់ដឹងណាអញ្ចឹងទៅវាវាចេះកាន់តែធ្ងន់ទៅធ្ងន់ទៅសង្កល់ទៅសង្កល់ទៅថាអូអ្វីដែលយើងធ្វើហ្នឹងវាវាឆ្ងាញ់វាល្អយុវ័យអញ្ចឹងណាអាហ្នឹងចាប់បានអីបែបហ្នឹងបានន័យថាចិត្តការសន្សំទុកហ្នឹងយ៉ាងម៉េចញោមការសន្សំទុកហ្នឹងវាកាន់តែធ្ងន់ទៅវាកាន់តែច្រើនទៅតែមិនបងតិចតិចទេប៉ុន្តែអាការសន្សំហ្នឹងវារាល់ថ្ងៃវារាល់ខែវារាល់ឆ្នាំសន្សំបន្តិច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 នឹងយូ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 ទៅវាកាន់តែច្រើនទៅច្រើនទៅវាកាន់តែធ្ងន់ទៅធ្ងន់ទៅដល់កម្រិតមួយទប់លែងជាប់ញោមធ្ងន់កែលែងកើតណាអញ្ចឹងបើន័យថាអំពើអាក្រក់ឆ្ងាញ់ត្មងគ្រាន់តែឃើញអំពើអាក្រក់ហ្នឹងបោចូលរត់ចូលត្រេកអរតេតអាលអាហ្នឹងណាអាហ្នឹងអញ្ចឹងបើន័យថាបើញាតញោមមកពីទីភ្លឺហើយញោមឲ្យខ្ញុំឲ្យនៅទីភ្លឺរហូតញោមណាហ្នឹងហើយបើសិនជាមកទីភ្លឺហើយហ្នឹងក៏ទៅទីងឹតវិញហ្នឹងហើយបើសិនជាញាតញោមនៅទីងឹតហើយហ្នឹងរកមកភ្លឺមកហ្នឹងហើយរត់រកមកកន្លែងភ្លឺមកហ្នឹងបើសិនជានៅកន្លែងភ្លឺហើយហ្នឹងឲ្យវារឹងរឹតតែភ្លឺទៅទៀតណាយល់ទេញោមនៃហ្នឹងយល់ទេយល់ហ្នឹងហ្នឹងហើយអានឹងបានទីបានបានហើយអញ្ចឹងណាញាតិញោមញាតិញោមមកវត្តហ្នឹងអាបាច់ញាតិញោមដល់ប្រាថ្នាបន់ប្រាថ្នាកុសលប្រាថ្នាសេចក្តីសុខសេចក្តីចម្រើនប្រាថ្នានៅសេចក្តីស្ងប់ចុងក្រោយប្រាថ្នាសេចក្តីស្ងប់ហ្នឹងឯងមកអញ្ចឹងជួបជុំញាតិមិត្តជួបជុំញាតិបធរជិតជុំញាតិញោមនៅក្នុងវត្តផ្សេងផ្សេងអញ្ចឹងទៅនិយាយនេះគឺអញ្ចឹងទៅជួបជុំសន្តានាគ្នាពីទីពីនោះទៅរឿងធររឿងអាទៅតែចែកគ្នារឿងធររឿងអាឬមួយនាំគ្នាសូត្រសាស្ត្រជានៅព្រះបរិត្តឬនៅពុទ្ធវចនៈផ្សេងផ្សេងទៅនាំគ្នាសូត្រសាស្ត្រជានាំគ្នាធម្មសាកេឆាស័កសន្តានាធរអាគ្នាទៅវិញទៅមកទៅដោយសេចក្តីគោរពដោយសេចក្តីអនុគ្រោះដោយសេចក្តីសន្តោសទៅនេះជាបុណ្យកុសលហ្នឹងឯងតែយើងគួរធ្វើយើងគួរចម្រើនមែនទេញោមហ្នឹងឯងពុទ្ធលោកឲ្យសំដែងលោកសំដែងនៅក្នុងរតនសូត្រសំដែងថាយថន្តខៃឡោបតវឹងសិតោសិយាចតុភិវាសេភិវាទេអភិសំបេកបេយោបានន័យថាឲ្យញាតញោមទាំងអស់នេះធ្វើចិត្តរបស់ខ្លួនឯងឲ្យរឹងមាំធ្វើចិត្តរបស់ខ្លួនឯងនឹងឲ្យព្រៀបបីដូចជាសសរខឿនញាតិញោមញាតិញោមស្គាល់សសរខឿនទេស្គាល់ស្នឹងទេញោមស្នឹងដែលគេបោះដែលគេធ្វើជាចំលួញឲ្យគេបោះចងគោចងកបីណាគេបោះភ្ជាប់នឹងផែនដីអញ្ចឹងលោកឲ្យយើងធ្វើជាស្នឹងជាធ្វើជាសសរខឿនដល់រឹងមាំណាពេលណាដែលខ្យល់ព្យុះបោកមកអំពីទិសទាំង4អញ្ចឹងសសរខឿននឹងក្តីស្នឹងនឹងក្តីនឹងអត់កម្រើកអត់ញាប់អត់ញ័រទេមែនទេហ្នឹងហើយយ៉ាងណាមិញញាតិញោមដូចគ្នាណាធ្វើដូចជាសសរខឿនយ៉ាងម៉េចពេលលើពាក្យសាមកក៏មិនត្រេកអរមែនទេណាពេលលើពាក្យនិន្ទាមកក៏មិនខឹងសម្បាមែនទេហ្នឹងហើយពេលលើពាក្យនិយាយមិនល្អដាក់យើងពាក្យមិនត្រុតពាក្យពាក្យគ្រប់គ្រាដាក់យើងពេលយើងលើពេលយើងឃើញពេលយើងស្ដាប់ដឹងគ្រប់បែបគ្រប់យ៉ាងហ្នឹងពេលយើងយកមកទៅកោហ្នឹងយើងមិនច្រឡោតយើងមិនខឹងយើងមិនសប្បាយយើងមិនតបតមែនទេហ្នឹងយើងអាចធ្វើបែបហ្នឹងហ្នឹងហ្នឹងអ្វីដែលអាចត្រាំបានយើងគួរតែត្រាំទៅប្រព្រឹត្តទៅដើម្បី
ជាសេចក្តីសុខជាសេចក្តីចម្រើនជាពិសេសគឺសេចក្តីសុខស្ងប់នៅក្នុងការគោរពប្រណិប័តហ្នឹងនៅក្នុងការគោរពប្រណិប័តនៅធម៌ហ្នឹងឯងហ្នឹងហ្នឹងអញ្ចឹងរួមនៅក្នុងសេចក្តីនេះញាតិញោមអាត្មាតែងតែនិយាយច្រើនដែរថាញាតិញោមដំណាក់កាលនេះជាញាតិញោមបានដល់នៅត្រៃសរណគមជាទីពឹងជាទីរលឹកស្មើដល់ជីវិតហើយម្យ៉ាងទៀតដំណាក់កាលនេះញាតិញោមដែលមានអាយុកាន់តែច្រើនវ័យប្រជជននឹងក៏កាន់តែច្រើនអ្វីដែលធ្វើបាននៅក្នុងដំណាក់កាលនេះញាតិញោមគឺមានតែមួយគត់តែល្អសម្រាប់ញាតិញោមប៉ុន្តែមួយគត់ហ្នឹងប៉ុន្តែញោមកុំប្រកាន់ណាកុំប្រកាន់ណាកុំប្រកាន់យ៉ាងម៉េចកុំប្រកាន់ដែរតើថាធ្វើអញ្ចឹងទៅមកបានល្អតើអត់ទេប៉ុន្តែគ្រាន់តែជាយោបល់របស់អាត្មាគណិតរបស់អាត្មាថាមានតែមួយហ្នឹងទេដែលល្អញាតិញោមណាដំណាក់កាលហ្នឹងវ័យហ្នឹងប្រជជនហ្នឹងគឺមានតែការចម្រើននៅភាវនាសមាធិវិបស្សនាកម្មដ្ឋានការចម្រើននៅសមាធិការចម្រើននៅវិបស្សនាកម្មដ្ឋានវ័យយុទ្ធយមនឹងសំខាន់ណាស់នឹងអប់រំចិត្តចម្រើននៅសតិបញ្ញាឲ្យកើតឡើងឲ្យចាស់ថ្លានៅក្នុងជីវិតនឹងសំខាន់មែនតើណាញោមហ្នឹងហើយហើយការចម្រើននៅសមាធិវិបស្សនាកម្មដ្ឋាននេះมันទៀមទីឲ្យយុទ្ធយមអង្គុយក៏បានដែរណាសូម្បីតែប្រត់នៅក្នុងអរិយាបថទាំង4ហ្នឹងញោមมันថាអង្គុយมันថាឈរมันថាដើរมันថាដេកទេអរិយាបថណាក៏បានដែរឲ្យតែអរិយាបថនោះស្រួលណាឲ្យតែអរិយាបថនោះស្រួលអរិយាបថនោះអាចប្រព្រឹត្តទៅអាចកំណត់កត់សម្គាល់ថាយើងយកអវ័យមួយជានិមិត្តជាអារម្មណ៍នៅក្នុងផ្លូវចិត្តយើងបានស្រួលយើងយកអរិយាបថនោះទៅញោមដូចញោមដូចជារឿងស្អីដែលពិភពធម្មបាលញោមណាចក្របាលណាដែលលោកចំក្រមណាលោកសំក្រមទៅលោករហូតដល់ខ្វាក់បណ្ឌិតទាំងខ្វាក់ឯងទាំងពីរនោះហើយរហូតដល់ជន់សัตว์អត់អត់លើផែនដីនោះអាហ្នឹងលោកបានសម្រេចថាចំក្រមហ្នឹងញោមបានសម្រេចព្រះអរហន្តនេះមិនបាច់ចាំតែអង្គុយភាវនាអង្គុយស្មឹងស្មាទេដូចជាព្រះអានន្ទលោកបានសម្រេចធម៌ហ្នឹងមិនលោកមិនមែនលោកគង់ធ្វើសមាធិឯណាគ្រាន់តែលោកផ្អៀងបកាយតិចលោកបានសម្រេចធម៌ពេលហ្នឹងលោកសម្រេចធម៌ភ្លាមលោកធ្វើនៅចេមកម្មបដិហាបានថាលោកធ្វើនៅបដិហារបស់លោកណាលោកជ្រែកដីជ្រែកដីទៅជំនុំសង់ទៅកន្លែងសង្កេយនីនោះបឋមសង្កេយនីទី1នោះអាចដើម្បីបង្ហាញរិទ្ធអំណាចទៅលោកបានសម្រេចធូរហើយនោះអាហ្នឹងគឺអរិយាបថនៃការសន្សំបុណ្យអរិយាបថនៃការចម្រើននៅភាវនាសមាធិកម្មដ្ឋាននេះគឺអរិយាបថមិនបាច់តាមប្រកាន់ទេញោមតែមិនបាច់តាមប្រកាន់មួយណាប៉ុន្តែក៏សំខាន់បំផុតញាតិញោមខ្លួនឯងច្បាស់ខ្លួនឯងថាយើងគួរយកអវ័យជាអារម្មណ៍យើងគួរយកអវ័យជានិមិត្តនៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងញាតិញោមធ្វើសមាធិធ្វើយ៉ាងម៉េចញោមរងថ្ងៃពេលញាតិញោមសពុនដៃពេលញាតិញោមចុកដៃចុកជើងពេលញាតិញោម
អង្គុយយូរទៅវាបែកដូចជាជើងយើងហ្នឹងមានសត្វស្អប់ចឹងណាញោមជិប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 ហ្នឹងវាដូចជាឯមិនចាក់នៅក្នុងជើងយើងចឹងក្តៅផងកាហាយផងខ្លួនយើងពេលខ្លះក៏បែកយើងផងក្តៅផងត្រជាក់ផងអាគ្រប់បែកគ្រប់យ៉ាងទាំងអស់ហ្នឹងហើយរហូតទៅដល់ពេលខ្លះញាតិញោមខំប្រឹងតែទៀតអត់ទេសមាធិគេអត់ប្រឹងទេញោមសមាធិគេធ្វើអត់មានប្រឹងទេសមាធិធัวបុគ្គលដែលចម្រើនធัวគេអត់ប្រឹងទេគេធ្វើធម្មតាបើន័យថាការចម្រើនចិត្តនឹងធម្មតាធ្វើធម្មតាអត់ប្រឹងអ្វីទាំងអស់ញោមបើន័យថាបើសិនជាញាតិញោមយកអារម្មណ៍ការដកដង្ហើមជាអារម្មណ៍ជានិមិត្តបានន័យថាជាកតិអញ្ចឹងញាតិញោមកំណត់កត់សម្គាល់ចាំថាពេលអាត្មាអញយកដង្ហើមវែងក៏ដឹងដកដង្ហើមខ្លីក៏ដឹងពេលអាត្មាអញដកដង្ហើមចូលវែងក៏ដឹងពេលអាត្មាអញដកដង្ហើមចូលខ្លីក៏ដឹងបានន័យថាសតិរលឹកដឹងមុតស្រួចនៅក្នុងការដកដង្ហើមនឹងដឹងគ្រប់គណៈទាំងអស់ញោមបើន័យថាខ្យល់ដកដង្ហើមចេញចោលដកដង្ហើមចូលវែងខ្លីយឺតលឿនយ៉ាងណាយ៉ាងណាហ្នឹងគឺរលឹកដឹងដោយសតិមុតស្រួចហ្នឹងគឺដឹងបែបហ្នឹងបើន័យថាកាលណាយើងដឹងយើងបែបហ្នឹងទៅកាលណាដែលយើងអារម្មណ៍យើងបែកឆ្វេងចិត្តយើងរវើរវេងផ្សេងអញ្ចឹងយើងសតិហ្នឹងរលឹកដឹងទាញមកវិញណាទាញវិញហើយកុំខំប្រឹងញាតិញោមកុំខំប្រឹងវាបើតែថាយើងបដោយតាមដំណើរខ្យល់ចេញខ្យល់ចូលធ្វើកាយឲ្យប្រព្រឹត្តទៅនឹងស្រួលប្រព្រឹត្តកាយនឹងឲ្យវានឹងល្អបើតែថាយើងធ្វើធម្មតាធម្មតាចាំថាសង្កេតមើលញោមចាំថាសង្កេតមើលអំពីដង្ហើមចេញអំពីដង្ហើមចូលចាំថាសង្កេតមើលអំពីអាការៈនៅក្នុងរាងកាយយើងនឹងក្តៅត្រជាក់ឈឺចុកចាប់យ៉ាងម៉េចអញ្ចឹងពេលណាដែលយើងធ្វើយូរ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 ទៅពេលខ្លះអារម្មណ៍នឹងកាន់តែស្ងប់អារម្មណ៍នឹងកាន់តែល្អិតទៅចិត្តហ្នឹងញោមណាបើចោលការខ្យល់ដកដង្ហើមហ្នឹងក៏កាន់តែខ្លីទៅខ្លីទៅរហូតទៅដល់ពេលខ្លះអត់សឹងតែដកដង្ហើមទៅក៏មានដែរប៉ុន្តែអារម្មណ៍ដំណាក់កាលនោះគឺជាអារម្មណ៍មួយដែលស្រាលស្រាលតាមរាងកាយទៀតញោមបានន័យថាអារម្មណ៍នៅពេលនោះគឺស្រាលណាបានន័យថាចូលទៅដល់ដែលសតិដឹងសតិមុតស្រួចបានន័យថាចិត្តនឹងចូលទៅដល់អបេខាចិត្តដែលរលឹកដឹកដឹងថាអ្វីដែលកើតមានខាងក្រៅអ្វីដែលកើតមានខាងក្នុងនឹងដឹងតែពេលណាដឹងហើយយើងពិចារណានៅកន្លែងដែលយើងដឹងហ្នឹងណាបានហើយយើងចប់ចាប់រាងកាយត្រង់ណាយើងសពុនយើងឈឺចង្កេះក្តីយើងឈឺចប់ចាប់ដៃជើងក្តីហ្នឹងអញ្ចឹងគឺយើងអង្កេតតាមហ្នឹងយើងសង្កេតមើលតាមហ្នឹងតើអាការៈនៃការឈឺចប់ចាប់អាការៈនៃការប្រែប្រួលហ្នឹងយ៉ាងម៉េចយ៉ាងម៉េចយើងតាមដានយើងអង្កេតមើលយូរយូរយូរទៅវាបាត់វារសាត់បាត់ឯងអញ្ចឹងណាញោមណាប៉ុន្តែមួយកើតឡើងតែមួយបាត់ទៅមួយទៀតនឹងកើតឡើងហ្នឹងហើយកាលណាមួយបាត់ទៅមួយទៀតនឹងកើតឡើងអញ្ចឹងសតិដឹងគ្រប់គណៈយើងត្រូវដឹងគ្រប់បែបគ្រប់យ៉ាងទាំងអស់បែបហ្នឹងនេះហៅថាបុគ្គលដែលធ្វើនៅការចម្រើននៅសមាធិវិបស្សនាហ្នឹងជាដើមហ្នឹងក៏តែជា
បែបផ្លៃផ្លៃទេគាត់និយាយយកមិនគួរស្ដាប៉ុន្តែនៅក្នុងន័យហ្នឹងណាអញ្ចឹងសូមឲ្យយើងញោមសូមបែរទៅយើងញោមសម្រានពុទ្ធឲ្យញោមញោមសម្រានហ្នឹងក៏ដូចគ្នាដែរអាចចម្រើននៅភាវនាសមាធិបស្សនាកម្មដ្ឋានបានយើងញោមចម្រើនចោលដង្ហើមចេញចោលដង្ហើមចូលអញ្ចឹងទៅឬមួយរលឹកនឹកឃើញធម៌ណាទៅសូត្រទៅរំលឹកចង់ទៅជួងកាទៅពុំតែសូសូតហ្នឹងភ្លឹងទៅលេងលុកស្រួលញោមពេលខ្លះសម្រានទៅអត់ដឹងខ្លួនទេងើបឡើងមកវិញឆ្អែតបើន័យថាងើបមកវិញអត់រវើរវេអត់ទុនអត់អីបើន័យថាចិត្តនឹងវាអត់រវើរវេចិត្តនឹងវាស្កប់វាស្ងប់រងាប់យើងដេកមិនឆ្អែតនឹងថាអីដោយសារតែចិត្តយើងនឹងវាអត់ស្ងប់ចិត្តយើងនឹងវាគិតច្រើនចិត្តយើងនឹងវារវើរវេណាចិត្តយើងគិតច្រើនណាកណាចិត្តយើងគិតច្រើនចឹងទៅវាធ្វើឲ្យរាងកាយនឹងឯងវាអត់នៅស្រួលទេហ្នឹងហើយហើយប្រព័ន្ធឈាមប្រព័ន្ធតសៃប្រសាទក្នុងខួរក្បាលយើងហ្នឹងក៏វាអត់ដំណើរការល្អដែរបុគ្គលដែលដេកស្ងប់ដេកចិត្តសុខហ្នឹងគឺជាបុគ្គលតែជាអ្នកធ្ងន់នៅក្នុងចម្រើនសមាធិឬមួយបុគ្គលដែលថ្នាក់នៅក្នុងការដេកហ្នឹងបើន័យថាគេពេលដេកហ្នឹងអត់គិតអីទាំងអស់ណាចម្រើនតែអំពើល្អនឹកឃើញតែអំពើល្អចឹងទៅវាដេកលក់ចឹងទៅអាហ្នឹងគឺជាសេចក្តីមួយដែលប្រន្ធជាការចែកអំឡែកទេប៉ុន្តែយញោមដឹងទៅហើយរឿងអស់ហ្នឹងនោះដឹងទៅហើយប៉ុន្តែអាត្មាត្រូវតែនិយាយទៅដើម្បីបានជាខ្សែមួយឬមួយបានជាចំនួនមួយសម្រាប់ដាស់ស្មារតីឬបញ្ញាអារម្មណ៍របស់យញោមតែប៉ុណ្្នឹងឯងក៏អញ្ចឹងការបងនេះជាអាការៈមួយដែរខ្ញុំកាលណាយើងណែដៃណែជើងអញ្ចឹងវាជាបំផុតទេបើប៉ុន្តែបើសិនជាយើងអាចត្រង់បានខ្ញុំអាចត្រង់បានយើងគួរតែត្រង់ហ្នឹងហើយយើងយកចិត្តរបស់យើងបើន័យថាយើងយកចិត្តរបស់យើងឯងអង្កេតវាវិញបើន័យថាយើងតាមដានអាការណែរបស់វាហ្នឹងខ្ញុំអាការឈឺចុកចាប់ណែនៅក្នុងដៃក្នុងជើងហ្នឹងវាយ៉ាងម៉េចបើថាយើងយកចិត្តហ្នឹងយកសតិយើងមកដាក់នៅក្នុងហ្នឹងយកមកចិត្តរបស់យើងយកមកពិនិត្យត្រង់ហ្នឹងអង្កេតត្រង់ហ្នឹងយើងតាមដានមើលតែវាឈឺយ៉ាងម៉េចប៉ុន្តែកុំប្រឹងកុំខំប្រឹងគិតកុំខំប្រឹងធ្វើវាប៉ុន្តែយើងកុំខំប្រឹងគិតខ្លាំងខ្ញុំថាមើលវាឈឺយ៉ាងម៉េចកុំគិតអញ្ចឹងយើងធ្វើចិត្តធម្មតាធ្វើចិត្តធម្មតាហើយយើងចិត្តធម្មតាហ្នឹងទៅអង្កេតបើថាចិត្តរបស់យើងធម្មតាហ្នឹងទៅសង្កត់ធ្ងន់ត្រង់ហ្នឹងតែយើងតាមយើងចាំតាមដានអង្កេតនៃការប្រែប្រួលរបស់វាມັນយូរទេវានឹងបាត់ឯងបើអាហ្នឹងគឺអញ្ចឹងឯងបើហ្នឹងឯងក៏គឺសំខាន់គឺចិត្តបើហ្នឹងឯងពេលណាវាអត់ដឹងឈឺអាសាតែវាធ្នាក់ទៅវាធ្ងន់ទៅវាអត់ឈឺទេញោមបើអញ្ចឹងបើសិនជាឈឺយើងអាចមានអាការៈបែបហ្នឹងឯងបើហ្នឹងឯងអញ្ចឹងការសំដែងនៅធរនៅក្នុងវលាកានេះក៏សន្និមមនឹងបញ្ចប់តែប៉ុណ្ណេះអញ្ចឹងមុននឹងបញ្ចប់នឹងសូមប្រមែប្រមូលបុណ្យកុសលជាពិសេសសូមជូនបុណ្យកុសលដែលកើតនៅអំពីមហាកុសលជាពិសេសគឺកុសលធម៌ដែលកើតមកពីការធ្វើទានការរក្សាសីលការចម្រើននៅសមាធិវិបស្សនាក៏ដូចជាបុណ្យកុសលដែលកើតមកអំពីការស្ដាប់នូវព្រះធម៌ទេសនាក្នុងវលាកានេះសូមឲ្យញាតិញោមទឹកអរជួបប្រសាទទាំងពុទ្ធពរទាំងឡាយបួនប្រការគឺអាយុបណ្ណៈសុខៈពលៈ
សម្បត្តិ៣មនុស្សទេវតា៥ទៀនណាបាទយោបពណានករណាសម្បត្តិណាសូមបានសម្ដែងដោយសេចក្តីព្រមត្រាកំបីអខានឡើយសូមអនុមោទនា